គ្រាប់ពូជដែលងាប់ហើយយកមកបដោះមិនក៏វាមិនដោះដែរបុគ្គលិកខ្ញុំគ្មានឆន្ទៈទេគ្មានឆន្ទៈទេមែនពាក្យថាគ្មានឆន្ទៈមានន័យថាជាគ្រាប់ពូជដែលងាប់មនុស្សដែលយើងរើសនឹងដូចគ្រាប់ពូជចឹងយកមកដាំលើដីយើងដីយើងគឺគ្រឹះស្ថានយើងស្ថាប័នយើងរើសគ្រាប់ពូជដែលនៅមានជីវិតទី1កុំរើសគ្រាប់ពូជងាប់គ្រាប់ពូជដែលងាប់ហើយយកមកបដោះមិនក៏វាមិនដោះដែរក៏វាមិនដោះដែរ